តារាបានយកស្រី4នាក់ធ្វើជាប្រពន្ធដើម្បីលបងចិត្តមនុស្សមិនយូរប៉ុន្មានពួកសេនាបានមកចាប់តារាទៅខ្វាច់ដាច់ ហេតុអ្វីបានជាគេចាប់ខ្លួនតារាតើប្រពន្ធ4នាក់នោះមានអ្វីជាប់ពាក់ព័ន្ធនឹងការចាប់ខ្លួនរបស់តារាសូមជូនរឿងប្រពន្ធ4នាក់ កាលពីដើមឡើយមានបុរសម្នាក់ឈ្មោះតារា មុនពេលឪពុកស្លាប់គាត់បានផ្ដាំថាកូនអើយចូលជ្រើសរើសប្រពន្ធដោយប្រាថ្នាកុំធ្វើតាមចិត្តលេងលេងឡើយតែតារាមិនសូវយកចិត្តទុកដាក់ឡើយ តារាបានយកស្រី4នាក់ធ្វើជាប្រពន្ធដើម្បីលបងចិត្តមនុស្សម្នាក់មានចិត្តល្អម្នាក់មានចិត្តស្មោះត្រង់ម្នាក់ទំនាស់និងម្នាក់ទៀតត្រណែនផ្ទះតូចមួយក្លាយទៅជាកន្លែងសាកល្បងចិត្ត តែមួយកង្វោកមាសរបស់ផ្ដាច់បានផុសមកចិត្តផ្ទះរបស់គាត់ រួមគូនលឺចែងចាំងដោយពន្លឺព្រះអាទិត្យពេលល្ងាចតារាមើលវាដោយចិត្តចង់ដៅសងឃើញ ដោយចង់សាកល្បងតារាក៏ចាប់សញ្ញា យកទៅពុំរួចធ្វើម្ហូបសាច់មាន់ពេលអង្គុយញ៉ាំជុំគ្នាគាត់និយាយថានេះគឺជាសាច់ក្ងោករបស់ក្បាច់ It was right there, in that cage. ពាក្យមកឃ្លាបង្ហាញចិត្តមនុស្សភ្លាមភ្លាមស្រីពីរនាក់មើលមកគ្នាហើយនិយាយស្ពាកសម្ងាត់ថាឲ្យគាត់ទៅទទួលទោសទៅកុំជួយលាក់បាំងឯង You! How could you betray us? We saw everything. You can't deny it. He's ours! Liar! តែស្រីពីរនាក់ទៀតនិយាយទាំងទឹកភ្នែកថាអ៊ំធ្វើបាបប្តីរបស់ខ្លួនឯងការប្តឹងដោយអារម្មណ៍មិនមែនជារឿងល្អឡើយមិនយូរប៉ុន្មានពួកសេនាបានមកចាប់តារាទៅខ្វាច់ដាច់ដោយមិនរត់គេចទៅណាឡើយគាត់នៅស្ងៀមស្ងាត់ដូចជាមនុស្សដែលដឹងការពិតទៅជាមួយខ្លួន មុននៅទីជាអាទិត្យអ្នកចាំពីបានរំលឹកថាមុនកាត់ទោសត្រូវសួរតាមការពិតសិនកុំឲ្យសោកស្ដាយដោយសេដ្ឋីដែលសម្លាប់កែស្មោះត្រង់ឡើយមិនដឹងការពិតនៅមុខស្ដេចតារាក្រាបទូលទូលព្រះបង្គំមិនបានសម្លាប់កញ្ញាសេវានៅក្នុងទ្រុងពេលដែលនាំមកបង្ហាញកញ្ញានៅរស់ពិតពិត ស្ដេចលើកលែងទោសតារាបានដឹងថាចិត្តមនុស្សមិនអាចលបងលេងបានឡើយអ្នកស្មោះត្រង់គឺមានតម្លៃជាមាសនិងអំណាចទាំងមូលនៅក្នុងលោក។